ាចំនួនដ៏ល្អរបស់ពុរិនហើយវាចំណេញច្រើនដែលអាចជួយផ្គត់ផ្គង់ជីវភាពគ្រួសាររបស់គាត់បាននៅពេលនោះគាត់មានអារម្មណ៍រីករាយនៅក្នុងចិត្តជាខ្លាំងជាអកុសលក្នុងពេលថ្មីថ្មីនេះពុរិនលែងសប្បាយចិត្តដូចមុនទៀតហើយគាត់បានខាត់បងត្រីជាច្រើនដោយសារជំងឺហើយត្រីរបស់គាត់ក៏មិនអាចព្យាបាលជាដូចមុនទៀតឡើយគាត់បានជួបដំណឹងដល់មន្ត្រីជលផលក្នុងស្រុកអំពីអ្វីដែលកំពុងតែកើតមានឡើងអូជំរាបសួរក្មួយជំរាបសួរលោកពូអាត្រីរបស់ខ្ញុំជាច្រើនកំពុងតែងាប់ហើយក៏មិនអាចព្យាបាលដូចមុនទៀតឡើយអូវាទំនងជាអាចមកពីការឆ្លងនៅមេរោគបង្កឡើងដោយភ្នាក់ងារបង្កមេរោគដែលស្មំនឹងអសត់ប្រឆាំងមេរោគហើយអាពូដឹងអត់ជាងត្រូវចេះប្រើអសត់ប្រឆាំងមេរោគប្រកបដោយការប្រុងប្រយ័ន្តដើម្បីការពារនៅបញ្ហាភាពសំអសន្តប្រឆាំងមេរោគអូពិតមែនដែរក្មួយហើយចោះអាភាពសំអសន្តប្រឆាំងមេរោគគឺជាស្អីដែរទៅលោកក្មួយភាពសំនិងអសន្តប្រឆាំងមេរោគឬក៏ហៅថា AMR កើតឡើងនៅពេលដែលអសន្តប្រឆាំងមេរោគមិនអាចទៅសម្លាប់មេរោគបង្កជំងឺនៅក្នុងត្រីរបស់ពូបានប្រសិនបើប្រើក្រោមការណែនាំត្រឹមត្រូវអសន្តប្រឆាំងមេរោគអាចព្យាបាលជំងឺត្រីនិងធ្វើឲ្យពួកវាមានសុខភាពល្អឡើងវិញបានណាពូបន្ទាប់មកជំងឺត្រីនឹងបានជាសះស្បើយមែនទេក្មួយបាទពូទោះយ៉ាងណាក៏ដោយបើយើងប្រើអសន្តប្រឆាំងមេរោគដោយមិនបានត្រឹមត្រូវអសន្តទៅនោះនឹងមិនមានប្រសិទ្ធភាពនៅក្នុងការព្យាបាលត្រីឈឺទៀតនោះទេដូច្នេះត្រីនឹងងាប់ហើយពូនឹងមិនមានត្រីលក់ទៀតនោះទេអូហើយត្រូវដោះស្រាយបញ្ហានេះដោយរបៀបណាទៅឲ្យក្មួយរឿងដែលសំខាន់នោះគឺត្រូវធ្វើឲ្យត្រីរបស់ពូមានសុខភាពល្អតាមរយៈការសម្អាតស្រះចិញ្ចឹមរបស់ពូឲ្យបានស្អាតផ្ដល់ចំណីនិងទឹកស្អាតដល់ត្រីត្រូវបំបាយត្រីដែលជោគមកថ្មីថ្មីនៅក្នុងអាងផ្សេងនិងមិនត្រូវដាក់លាយត្រីមកថ្មីជាមួយនឹងត្រីចាស់ចូលគ្នានោះទេអូអរគុណច្រើនហើយក្មួយឥឡូវនេះពូបានយល់ពីរបៀបធ្វើឲ្យត្រីរបស់ពូមានសុខភាពល្អដោយមិនចាំបាច់ប្រើឱសថប្រឆាំងមេរោគច្រើនទៀតនោះទេប៉ុន្តែចេះលោកក្មួយបើករណីត្រីពូវាចេះតែងាប់ទៀតនោះតើឲ្យពូធ្វើបែបណាទៅអូពូអាចតាក់ទងខ្ញុំផ្ទាល់ឬមន្ត្រីជលផលផ្សេងទៀតឲ្យជួយបានយើងនឹងចុះអង្កេតរោគមូលហេតុដែលបង្កឲ្យត្រីងាប់ហើយនឹងណែនាំពូអំពីរបៀបគ្រប់គ្រងករណីបែបនេះបើចាំបាច់យើងក៏អាចចេញនៅវេជ្ជបញ្ជាឱសថប្រឆាំងមេរោគដែលពូអាចយកទៅប្រើប្រាស់បានផងដែរអូមានន័យថាពូនៅតែអាចប្រើឱសថប្រឆាំងមេរោគបានមែនទេក្មួយប្រកបណាពូអាចប្រើវាបានប៉ុន្តែពូត្រូវអនុវត្តតាមវិជ្ជាបញ្ជានឹងការណែនាំដែលបានផ្ដល់ឲ្យពូមិនគួរប្រើអសត់ប្រឆាំងមេរោគដែលខ្លួនឯងនោះទេយើងទាំងអស់គ្នាមានការទទួលខុសត្រូវក្នុងការរក្សាប្រសិទ្ធភាពអសត់ប្រឆាំងមេរោគនៅកម្ពុជាសូមចងចាំថាត្រូវជៀសវាងការប្រើប្រាស់អសត់ប្រឆាំងមេរោគមិនបានត្រឹមត្រូវនិងលើសកម្រិតនៅក្នុងកសិដ្ឋានចិញ្ចឹមត្រីដើម្បីសន្សំសំចៃថ្លៃដើមក្នុងការចិញ្ចឹមមិនមែនជំងឺត្រីទាំងអស់សុទ្ធតែព្យាបាលដោយអសត់ប្រឆាំងមេរោគនោះទេពិគ្រោះជាមួយមន្ត្រីជលផលក្នុងស្រុករបស់អ្នកប្រសិនបើត្រីរបស់អ្នកមានបញ្ហាជំងឺ